បាទនៅក្នុងវីដេអូនេះយើងមើលទៅលើលោហៈ2បាទចំពោះយើងតាំងដោយថ្មពេលនឹងដោយលោហៈ2យើងថាលោហៈ A បាទលោហៈ A គឺជាលោហៈដែលមកដែលសម្បូរទៅដោយបាទធម្មពលគឺបាទ rich of energy ឬក៏ high energy ចំពោះលោហៈ B គឺខ្វះធម្មពលគឺ low energy ដូច្នេះនៅពេលដែលយើងបើក switch ឬក៏បើកជានិតានឹងគឺធ្វើឲ្យបាទចរន្តរត់ពីលោហៈ A ទៅកាន់លោហៈ B បាទនៅពេលដែលចរន្តចាប់ផ្ដើមរត់ទៅគឺអេឡិចត្រូនរត់ទៅបាទកណ្ដាលអេឡិចត្រូនរត់ទៅគឺធ្វើឲ្យលោហៈនៅខាង A គឺចាប់ផ្ដើមបាត់បង់អេឡិចត្រូនគឺធ្វើឲ្យវាកើតឡើងនៅបន្ទុកបូកបន្ទុកបូកដូចជាអាយ៉ងនេះគឺនឹងរត់បាទឆ្លងកាត់ដែលយើងតែងហៅថាស្ពានអំបិលនឹងបាទគឺឆ្លងកាត់ទៅកាន់លោហៈ B បាទដើម្បីដែលលោហៈ B នៅពេលនេះគឺសម្បូរអេឡិចត្រូនពីពួកអីគឺនៅពួកអេឡិចត្រូនវា flow បាទគឺមានន័យថាវាហូរមកកាន់លោហៈ Bអញ្ចឹងនៅក្នុងលោហៈ B បាទគឺបន្ទុកបូកគឺប៉ះជាមួយនឹងបន្ទុកដកគឺបាទគឺបានជាបន្ទុកសូន្យបាទអញ្ចឹងនៅពេលដែលអានេះគឺនៅពេលដែលចរន្តអេឡិចត្រូនកិច្ចទៅហូរមកគឺយើងនៅតែមានធម្មពលអញ្ចឹងបាទនៅពេលដែលយើងអស់ធម្មពលបាទនៅពេលដែលអស់ធម្មពលគឺលែងមានអេឡិចត្រូន flow ហើយដូច្នេះយើងចង់ឆាចមានយើងចង់យកថ្មពេលនេះយកទៅសាកដូច្នេះគឺយើងត្រូវប្រើធម្មពលមួយដើម្បីជំរុញឲ្យអេឡិចត្រូននឹងរត់ច្រាស់មកវិញកណ្ដាលអេឡិចត្រូនរត់ច្រាស់មកវិញធ្វើឲ្យបន្ទុកឬក៏លោហៈអ៊ីយ៉ងនឹងរត់ច្រាស់មកខាងមេតេរីយ៉ល A វិញបាទដូច្នេះជាកលែងដែលយើងអាចបញ្ចប់បានបាទអញ្ចឹងអានេះជា process នៃការសាកហើយនឹងការប្រើប្រាស់អាគុយបាទនៅក្នុង